រកលុយពីគាត់ថ្នាំគ្រាប់ទឹកហឹមថ្នាំអីគេនឹងជាថ្នាំគ្រាប់ដ៏ពូកែស័ក្តិសិទ្ធិបំផុតលោកម្ចាស់វាំងនឹងណាពីមុនគាត់មានចិត្តតែគ្មានកម្លាំងទេតែក្រោយលេបថ្នាំរបស់ខ្ញុំហើយក៏ក្លាយជាខ្លាមួយយប់8ដងបាត់ប្រពន្ធចុងទាំង8នាក់របស់គាត់ត្រូវគាត់ចាត់ការបានទាំងអស់ក្នុងមួយយប់ស្បែកក្រាស់មែនយប់នេះពួកនាងមានសំណាងហើយហេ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 ឲ្យតែចាំដល់កម្រិតមនោសញ្ចេតនារបស់ពួកគេឡើងពេញខ្ញុំនឹងលែងបារម្ភរឿងពួកគេដឹងអាចកំបាំងទៀតហើយអាយ៉ាប៉ុន្តែនៅក្នុងភូមិមួយនេះក្រៅពីអាស្ទីលហ្គើអ្នកដែលមានរឿងជាមួយខ្ញុំមានតែលីវឆាំងទេអើពួកនាងនៅចាំផ្ទះឲ្យស្ងៀមទៅខ្ញុំទៅយកស្បៀងត្រឡប់មកវិញបាទអាយ៉ាអើម៉ែអាវីចាងតាជៀនឯងចង់ធ្វើអីចង់ធ្វើស្អីនឹងយ៉ាងម៉េចដែរភ្លេចលឿនម្លេះលួចម្សៅមីផ្ទះអញហើយនៅមានសាច់ទៀតនិយាយផ្ដេសផ្ដាស់អញទៅលួចស្បៀងផ្ទះអញតាំងពីអង្ការអញហ៊ានមករកគ្រឿងអញទាំងបំពេញផងចេញពីផ្ទះអញឲ្យលឿនទៅបើមិនអញ្ចឹងទេកុំថាអញចិត្តអាក្រក់ចិត្តអាក្រក់ផងអញចង់ដឹងណាស់ថាឯងចង់ធ្វើអីឯងហេអាយយលីវជាងមនុស្សមិនកាត់ការសោះតែប្រពន្ធដែលវារកបានរៀងមិនអន់ដែរតើចាំមែននៅថាខ្លួនឯងមិនមែនជាចោតទៀតអាចាងតាជៀននេះឯងចេញពីផ្ទះអញភ្លាមទៅអញអាចមិនប្រកាន់ទោសពៃបានបើមិនអញ្ចឹងទេអញនឹងទៅប្តឹងនៅសាលាស្រុកយ៉ាងហោចណាស់ក៏ត្រូវស៊ីរំពាត់20ខ្សែដែរល្អអញទៅជាមួយឯងអញចង់ដឹងណាស់ពេលទៅដល់សាលាស្រុកតើគេនឹងជឿសម្ដីភូតភររបស់ឯងឬក៏ការពិតនឹងត្រូវលាតត្រដាងហូសាច់និងអង្ករទាំងនេះគឺខ្ញុំរើបានពីខាងក្រៅទេហូមិនក៏អាចក្លាយជារបស់ឯងទៅវិញឯងថាជារបស់ឯងគឺជារបស់ឯងមែនទេតាំងអ្វីមកបញ្ជាក់ថាជារបស់ឯងមិនមែនឯងថាសាច់និងស្បៀងទាំងនេះឯងទិញទេអីមិនក៏ក្លាយជារើបានវិញបិទមាត់ទៅឯងចាំខុសមិនបានអីបើឯងហ៊ាននិយាយច្រើនទៀតអញវីឯងឲ្យងាប់អើយលើកមុនក្រៅពីខ្ញុំទិញសាច់ជ្រូក5ចិនខ្ញុំក៏បានទិញអង្ករ5ចិននិងថេងជាតិ5ចិនទៀតថងនោះជាថងរបស់ផ្ទះលោកម្ចាស់វាងនៅទីរួមស្រុកសានឆាបើខ្ញុំចាំមិនខុសទេនៅលើថងនោះមានសរសេរអក្សរគូវាងទៀតផងហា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 តាជៀនអើយយើងទាំងពីរនៅភូមិជាមួយគ្នាទេជួបគ្នារាល់ថ្ងៃនឹងបែបនេះចុះឯងយកស្បៀងទាំងអស់ទៅចុះឯងលើកលែងឲ្យយើងម្ដងបានទេបានមិនបានទេបើអញ្ចឹងឯងវីយើងពីរដៃចុះឯងវីយើងពីរដៃដើម្បីបញ្ចេញកំហឹងចុះអញវីឯងពីរដៃបើបញ្ចេញកំហឹងបានតើសាច់របស់ផ្ទះយើងអាចត្រឡប់មកវិញទេចុះឯងឯងដាក់ថ្លៃមកយើងនឹងសឹងឯងទោះត្រូវលក់ឆ្នាំងលក់ដែកក៏យើងសឹងឯងដែរបានទេលក់ឆ្នាំងលក់ដែកមើលកំតិចកំទីនិងចានកំប៉ិតកំប៉ោក្នុងផ្ទះឯងចុះធ្លីអស់ហើយអាចឆ្កែឲ្យតម្លៃបានប៉ុន្មានរៀលទៅប៉ុន្តែអញមានគំនិតល្អមួយមិនបាច់ឲ្យឯងសឹងអញទេហើយអញក៏បាត់ខឹងដែរវិធីអីទៅឲ្យប្រពន្ធថែងដេកជាមួយអញមួយយប់ទៅចាងតាជៀនកុំមើងងាយគ្នាហួសហេតុពេកឯងសាកប្រើខួរក្បាលគិតមើលឲ្យច្បាស់មើលបើសិនជាបញ្ជូនឯងទៅសាលាស្រុកមែនទេឯងនឹងត្រូវគេវាយំភ័យរំពាត់ចុះបើងាប់ទៅប្រពន្ធរបស់ឯងនឹងណាក៏គង់តែទៅធ្វើជាប្រពន្ធរបស់អ្នកផ្សេងដែរខ្ញុំខ្លាចណាស់អូនសម្លាញ់កុំខ្លាចអីមិនអីទេបងនៅមាត់ទ្វារនឹងឯងតែអូនហៅបងមួយម៉ាត់បងនឹងចូលមកភ្លាមអញឲ្យពេលឯងមួយធូបអីយយគេយល់ព្រមមែននឹងអញគ្រាន់តែនិយាយលេងតើមួយធូបមិននឹងគ្រាន់យ៉ាងហោចណាស់ក៏ត្រូវអស់មួយយាមដែរ